រំសំឡាញ់បងបងសួររំបានទេបាទអឺបងអត់អត់មានមូលបត្តិភាពទេបងដឹងមិនពួកនេះអាចយកជីវិតបងបងបានណាជីវិតរបស់ខ្ញុំហ្នឹងមិនខ្ញុំបងអាយទេបងបងនិយាយចឹងបងអាយនិយាយចឹងបងបងបងមើលវាស្រីបងបងបងសាភាពស្រីក្នុងបងបងលោកអាយចឹងលោកអាយចាំបានទេដល់អាយចាំទៅបាទជួយបងអូខេអូខេបងជាជាបងរត់ហើយដល់យករបស់ខ្ញុំហ្នឹងមិនមែនលោកអាយទៅអាយយល់ជីវិតបងបងជីវិតបងបងក៏មិនតែបងជាប្រជាពលរដ្ឋខ្មែរដែរបងមានគ្រប់បរដ្ឋខ្មែរមានគ្រប់ច្បាប់ចរាចរណ៍នៅក្នុងសម្ប័យអត់ទេលោកឯងចឹងឯងលោកឯងមកប្រដៅចុះខ្ញុំមិនដឹងអីទេខ្ញុំមិនមកទៅទីណាខ្ញុំជាសិល្បករមកជួយចៃខ្ញុំលោកឯងទៅសម្ប័យមកខ្ញុំទៅប្រដៅខ្ញុំមិនមកខ្ញុំទៅខ្ញុំប្រយ័ត្នមើលទៅជួយបាទអេបងឯងថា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 សុំមកថាតែជាអាគុំខ្ញុំឯងឃើញចៃតបខ្ញុំសម្ដួលឲ្យខ្ញុំមិនតែមកស្ដាប់ចឹងខ្ញុំមកស្ដាប់ទេខ្ញុំស្ដាប់ទេមកមួយសំនេះពាក់តែដើម្បីជីវិតខ្លួនឯងផងអត់មិនក៏អត់ទៀតតែយ៉ាងនេះមកខ្ញុំទៅបានអត់មកថាខ្លួនសុខមួយបានអត់សំដងថាជីវិតបងតែមួយទេតែបងគិតថាពេលខ្លះខ្លួនឯងមិនគួរថាតែបងមួយទេតែថាដល់បងប្អូនខ្ញុំតែខ្ញុំតែធ្វើការចរាចរជាមួយបងដែរអញ្ចឹងមិនស្គាល់ទេថាចង់ខ្លួនឯងទេឥឡូវគេឲ្យកម្មវិធីខ្លួនខ្លះតបឲ្យស្អីស្អីបងឯងខ្លួនអ្នកតាខ្លួនស្អីខ្លួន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 ខ្ល